មកដល់វិធីសាស្ត្រទី6ក្នុងការព្យាបាលជំងឺគ្រុនរវៀនតាមក្បួនតម្រាសម្រាប់ខ្មែរយើងដូនតាខ្មែរយើងគឺយើងប្រើស្លឹកមនយកណាស្រស់ស្រស់ល្អយកមកបុកឲ្យម៉ត់លាយជាមួយនឹងទឹកដូងដាក់ឆ្កែទឹកដូងដាក់ឆ្កែគឺអាសាច់មានស្អាងស្អាងហ្នឹងគឺយើងអត់យកដូងចាស់ឬដូងទុំទេគឺយើងយកដូងខ្ចីដែលដូងហ្នឹងមានសាច់ដាក់ឆ្កែគឺសាច់វាកម្លាស់កម្លាស់ថាប៉ុណ្នេះជាងយើងកោសមកហូបទាំងសាច់ទាំងទឹកក៏បានទាំងដូងដាក់ឆ្កែបងប្អូនស្គាល់ហើយលេងមួយហើយស្លឹកមនហ្នឹងយកឲ្យល្អល្អយើងមកបុកឲ្យម៉ត់